Factor Cambodia នាំមកជូនដោយភេសជ្ជៈបើកម្លាំងបាកាហនុមានលៃកាបូប Fernando ជំរាបសួរបង ជំរាបសួរម្ដងទៀតម៉ូលីកាមិនបានជួបជាមួយគ្នាយើងច្រើនតែឥឡូវចង់ដឹងពីម៉ូលីកាវិញត្រៀមអីខ្លះសម្រាប់បទនេះ បទនេះត្រៀមរៀងច្រើនដែរសម្រាប់បង្ហាញសមត្ថភាពជូនទៅបងមើលក៏ដូចជាបងប្អូនទាំងអស់គ្នាចាំទស្សនា អ្វីដែលបងចង់ឲ្យម៉ូលីកាត្រៀមក្រៅពីសមត្ថភាពនោះគឺអារម្មណ៍បងអត់ចង់ឲ្យដល់វគ្គនេះហើយនៅតែមានអារម្មណ៍ថាភ័យអារម្មណ៍ថាដូចបារម្ភច្រើនណាព្រោះវាធ្វើឲ្យបាត់គុណភាពនៃការប្រុងប្រៀបរបស់យើងអញ្ចឹងអ្វីដែលបងចង់ឲ្យម៉ូលីកាត្រៀមបំផុតគឺអារម្មណ៍ខ្លួនឯងបំបត្តិការភ័យ ចា ពីព្រោះបងជឿថាជាមិនផុតទេប៉ុន្តែឲ្យវាថមថយបន្តិចចាហើយប៉ារ៉ូលអីអត់អីចាំអស់ហើយ ចាំអស់ហើយបង ចាវគ្គឃ្លីអីអត់មានភ័ណ្ឌអីណា អត់ទេបងអត់ទេចាំអស់ហើយ OK វាពិតជាអស្ចារ្យហើយនឹងរំភើបហើយពិតជាមិននឹកស្មានដល់នៅក្នុងវគ្គនេះផ្ទាល់វាមានជាមួយនឹងបរិយាកាសជាច្រើនបូករួមជាមួយនឹងការស្លៀកពាក់បែបជាបុរាណខ្មែរបង្ហាញអំពីវប្បធម៌និងប្រពៃណីជាពិសេសក៏មានជាមួយនឹងការកែច្នៃភ្លេងថ្មីនៅក្នុងបទចម្រៀងមួយបទដែលខ្ញុំនឹងបកស្រាយនៅក្នុងពេលបន្តិចទៀតនេះ អញ្ចឹងបងចង់ឲ្យម៉ូលីកាពេលសម្ដែងប្រឡងសន្សំធម្មពលហ្វេទិបដែលយើងថ្នមមែនតែជាងឲ្យមានកម្លាំងនិងព្យាយាមពាក្យពេចន៍ណា ចាបង ច្បាស់ច្បាស់ឲ្យគេហៅឆ្លាស់ឆ្លាស់តិចណា ចា ណា បងចា អរគុណម៉ូលីកាជូនពរសំណាងល្អនៅពេលប្រឡងអូនណា អរគុណបងនៅក្នុងវគ្គនេះខ្ញុំមានជំនឿចិត្តថាខ្ញុំនឹងព្យាយាមបកស្រាយបទចម្រៀងមួយបទដែលខ្ញុំស្រឡាញ់និងចូលចិត្តឲ្យបានល្អបំផុតដើម្បីឲ្យចាច់សុកសីឡាលីនផ្ដល់ឱកាសឲ្យខ្ញុំទៅវគ្គបន្តទៀតហើយខ្ញុំនឹងព្យាយាមធ្វើឲ្យបានល្អបំផុត បាទឥឡូវនេះការបង្ហាញសមត្ថភាពជាបន្តរបស់បេក្ខជន 3X បន្តទៀតរបស់ចាច់លីន ចាហើយអ្នកដែលចូលមកបង្ហាញសមត្ថភាពជាបន្តសូមស្វាគមន៍បេក្ខនារីម៉ូនីកា បាទអញ្ជើញបាទម៉ូនីកា ម៉ូនីកា ស្រស់ស្អាត អូយស្រស់ ធ្លាប់ ស្រទ តែជា ន់ហ្មង នារីរលាក់រលាក់ អេ រលាក់រលាក់ខ្ជូត ខ្ជូតបែបខ្ជូត ខ្ជូតនៅក្នុង X Factor Cambodia រដូវកាលទី2យើង ចាទៅតាមវគ្គតាមកលៈទេសៈដែរអ ឥឡូវ តែថ្ងៃនេះ លើសភាពឲ្យបងថ្ងៃនេះ អូ ហើយបត់សភាពទេ បត់សភាពបង ឈឺចាប់ឬក៏បត់ស្នេហាលួចស្រឡាញ់គេ បត់ឈឺចាប់បងឈឺចាប់បោកខ្លួន អូយអីក៏យ៉ាងនេះ បាទត្រូវបោកបោកត្រូវខាប់ធំមិនចង់សោះឲ្យអស់ពីសមត្ថភាពយើងណា ចាបង ហេឥឡូវត្រៀមហើយនៅ ត្រៀមរួចរាល់បង OK ចឹងបងជូនពរឲ្យម៉ូនីកាជោគជ័យសំណាងល្អណាស់អូនណា សំណាងល្អណា OK ស៊ូស៊ូសូមជ័យអូន ស៊ូ ជំរាបសួរលោកគ្រូនេះ បាទ មុនម៉ូលីកា ម៉ូលីកាមិនដែរបរិយាកាសនៅផ្ទះសសរ100នេះនឹងការស្លៀកពាក់របស់ប្អូន មានអារម្មណ៍ថាថ្ងៃនេះពិតជាប្លែកខ្លាំងមែនតើបងហើយក៏សប្បាយរីករាយនៅពេលដែលខ្លួនឯងបានក្រុងសម្លៀកបំពាក់បែបនេះប្លែកមែនតើសម្រាប់ខ្លួនឯង ស្រឡាញ់ហ៎ ស្រឡាញ់ខ្លាំងបង បងមើលឃើញម៉ូលីកាស្រស់ស្អាតខ្លាំងណាស់ពីព្រោះតាំងពីវគ្គដំបូងមកដល់វគ្គនេះអត់ដែលឃើញទឹកមុខបែបហ្នឹងឯងដល់ពេលអញ្ចឹងឃើញទឹកមុខស័ក្តិសមនឹងសម្លៀកបំពាក់ទៀតមានអារម្មណ៍ថាថ្មីសម្រាប់ខ្ញុំជាគណៈកម្មការក៏ថ្មីដែរលោកគ្រូបានថាមើលទៅស្រស់សោភីជានារីខ្មែរហ្មងណាចាហើយចំពោះបទចម្រៀងមិនដែរអូន បទចម្រៀងបានត្រៀមខ្លួនរួចរាល់សម្រាប់បកស្រាយជូនទៅកាន់បងក៏ដូចជាលោកគ្រូស្ដាប់រួចរាល់ហើយក៏ចង់បញ្ចេញសមត្ថភាពឲ្យបានខ្លាំងអត់ចង់ឲ្យបងខកចិត្តទេថ្ងៃនេះ ល្អណាស់ ចាគាត់តាំងចិត្តខ្ពស់ហើយសមត្ថភាពរបស់គាត់ចា ល្អណាស់ អញ្ចឹងបងជូនពរឲ្យម៉ូលីកាធ្វើឲ្យបានល្អ ចាបង សង្ឃឹមលើម៉ូលីកាឯណា ចាបង អរគុណចាប់ផ្ដើម My love, my heart អូនបិទប្រថ្លៃថ្លើមស្នេហ៍សូនដងហើមទៅហើយ My heart, my tear ទីរកសំលេងឆ្លើយបេះដូងវឹងវើយត្រូវសូន បងតែងចង់ឲ្យអូនល្អគ្រប់យ៉ាងបងអះអាងរក្សាស្នេហ៍ដើម្បីអូនអំពើល្អបងធ្លាប់ធ្វើស្រីថែទុក ក់ទឹកភ្នែកចិត្តសង្វេគទៅអូនស្រែកស្រែកតស្រីទុនទឹងចាំមកផ្លូវបាត់ដងនឹងបាត់ភក្ត្រាវាសនាតាមមកផ្ដាច់ដាក់តស្នេហ៍ បែបសពយ៉ាងសពបែបសពយ៉ាងមួយលោកគ្រូសម្លឹងស្ដាប់បណ្ដាប់ភ្នែកសាលោកគ្រូមានយោបល់យ៉ាងណាលោកគ្រូទៅមួយចង់ជួបមួយទេមួយមានពូជពងវងតកូលខ្សែសិល្បៈឬក៏ពុកម៉ែអីធ្លាប់ចេះសិល្បៈអីដែរអត់ទេមានប៉ាលោកគ្រូណ៎គាត់តែមើលមើលអារម្មណ៍យើងមើលមើលអញ្ចឹងយើងអាចឈាមជ័រសិល្បៈលោកគ្រូទេនឹងឈាមជ័រសិល្បៈអញ្ចឹងកូនល្អអញ្ចឹងអរគុណលោកគ្រូបាទដល់បានពូជពងវងមកឈាមជ័រមកវាតំណក់នឹងវាត្រូវអញ្ចឹងហ្មងហើយមើលទៅសមរម្យសុភាពស្អាតហើយវាសមនឹងអ្នកតម្រង់បែបបត់អញ្ចឹងមកមើលទៅវារើមើលទៅវាស្គូវាស្គៀយបានន័យថាវាល្អណាស់មួយល្អអរគុណលោកគ្រូបាទអរគុណចាសម្រាប់ខ្ញុំវិញលោកគ្រូខ្ញុំសប្បាយចិត្តហើយពីព្រោះមូលិកាក៏គាត់ជាបេក្ខនារីដែរបកែហើយដោយលោកគ្រូមានប្រសាសន៍អញ្ចឹងគាត់មានឈាមជ័រជាសិល្បៈប៉ុន្តែយ៉ាងណាការប្រឡងប្រជែងมันអាចមិនចង់គេថាมันអាចមិនភ័យបានទេតែដល់ឡែកការបញ្ចេញសមត្ថភាពគឺយើងត្រូវគ្រប់គ្រងឲ្យបានបងឃើញមិញដៃញ័រដៃភ័យប៉ុន្តែនៅតែគ្រប់គ្រងអារម្មណ៍បានល្អបងភ័យតែមិញបងឃើញដៃមកថាអូអូតិចយកអារម្មណ៍ភ័យហ្នឹងតែពេលដល់ចំណុចណាមួយដែលមានអារម្មណ៍ភ័យខ្ញុំតែធ្លាក់ទឹកលោកគ្រូតែអត់អីអ្នកសិល្បៈដែរគេថាអាចគ្រប់គ្រងអារម្មណ៍បានគឺបែបហ្នឹងចាយ៉ាងណាបងអរគុណមូលិកាសម្រាប់ការខិតខំប្រឹងប្រែងហើយថ្ងៃនេះគឺបងឃើញទាំងប្រុសហ្មងគឺមូលិកាដាក់ចិត្តដាក់បេះដូងដាក់សមត្ថភាពយកមកឲ្យពេលដែលហាត់សមមកដល់ពេលនេះបងឃើញថាមូលិកាព្យាយាមហិតទៅបានល្អជាងពេលហាត់សមទៀតចាអរគុណបងអរគុណអូនអញ្ចឹងតិចទៀតយើងនឹងបានដឹងចម្លើយទាំងអស់គ្នាណាចាអរគុណអញ្ចឹងសម្រាប់បានជូនមួយជូនពរជោគជ័យចាអរគុណ គាត់សូម្បីតំណាងមនុស្សស្រីយើងហ្នឹងបើគេអ្នកសិល្បៈហើយទ្រង់គាត់ចេញតាដើមគាត់ដឹងដែរ ដើរតំណងហ្មង ដើរតំណងចេញមក ខ្លួនច្រើន វាមានអាបត់បែនផ្នែកនេះចឹងបើថាអ្នកនៅម្នាងតែទីទៅទ្រូង ចា ដូចចឹងតែនេះគឺដូចដូចជារបៀបមើលទៅដឹងហ្មង មើលទៅដឹងថាមានឈាមជ័រហ្នឹងណាលោកគ្រូចា យ៉ាងម៉េចហើយម៉ូនីកា ធូរមែនតើ ដឹងឯងតឹងឥឡូវធូរវិញហើយ បងជួយដេញអត់ជួយកូតត្រូឲ្យតែមិនហ្នឹងហ៎ជួយ មានលឺអត់ ផ្ដល់មក លឺលឺបងលឺ លឺត្រូបងកោកពីណា អូខេអរគុណច្រើនមូលិការងចាំស្ដាប់លទ្ធផលណាយ៉ាងណាជូនពរមូលិកាជោគជ័យនិងសំណាងល្អ អេអរគុណបាទ ចាសូមជ័យអូនចា X Factor Cambodia រដូវកាលទី2។